អូបកោភ្លើងបាទប្រិមិត្តដែលយន្តតាមដានរកការផ្សាយរបស់ Page Post News បាទមានករណីបាទរថយន្តកុងតឺន័រមួយគ្រឿងបានជ្រុលទៅបុកនឹងកង់3ហើយបណ្ដាលឲ្យជ្រុលទៅបុកនឹងបាទបកោភ្លើងបណ្ដាលបាយកន្លាប់ងាជើងហើយសូមបញ្ជាក់ហេតុការណ៍ហ្នឹងនៅតាមបណ្ដាផ្លូវជាតិលេខ1ក្នុងទឹកដីសកាត់ក្បាលកោះបាទខណ្ឌច្បារបើរីទីប្រពេញហើយយើងអត់ដឹងមានមនុស្សរងរបួសប៉ុន្មានអ្នកទេពូមិនដឹងរបួសប៉ុន្មានអ្នកពូមិនដឹងរបួសប៉ុន្មានអ្នកឯងអត់ដឹងហងអត់ដឹងពូឯងអូមុនមកឡានហ្នឹងប៉ះមួយកង់3ហ្នឹងមែនពូអត់ដឹងហងញោមអត់ដឹងអូពូមិនដឹងហេតុការណ៍មុនរងឡានប៉ះមួយណាពូមានដឹងឯងឡានប៉ះមួយកង់3ពូឯងពូពូឡានប៉ះមួយកង់3ពូឯងមានដឹងឯងអត់ដឹងទេពូឯងអូបាទហើយមិនដឹងរបួសប៉ុន្មានអ្នកពូរបួសមនុស្សអត់ដឹងបានតែមានមនុស្សរបួសតែប៉ែតអស់ហើយឃើញឡានប៉ែតមកអូយកទៅបាត់អស់ហើយបាទបាទបាទប្រិយមិត្តជួនយើងអត់ទាន់ដឹងថាមានមនុស្សរងរបួសប្រមាណអ្នកដែរបាទហើយគណៈពេទ្យខាងផ្នែកអគិសនីក៏ដូចជាខាងគណៈសមាជិកក៏លោកបានជួយមកដល់ទីតាំងខាងលើដែរបាទទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺស្ថិតនៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារបើបរិយទីទៅពេញបាទមានហេតុការណ៍ក្នុងតាក់សារាចររថយន្តកុងតឺន័រគឺកន្លាប់ការជើងបាត់ហើយបុកកោភ្លើងបណ្ដាបាក់កោភ្លើងបាយឃើញថាថ្ងៃនេះគឺដាច់ភ្លើងដាច់ភ្លើងមួយមានដាច់ភ្លើងកន្លែងស្រុកពូដាច់ពូឯងអូប្រហែលឥឡូវឃើញមានដាច់បាច់ភ្លើងប្រហែលបាទភូមិគាត់នេះគឺដាច់ភ្លើងដែរបាទឥឡូវគាត់មានភ្លើងមកវិញទេបាទដាច់ភ្លើងបាទរសាបុកបកោភ្លើងបកោភ្លើងបាក់ហើយលបងក៏បាក់ប្រហែលបាទលបងបាក់ដែរបាទបាទទីតាំងសម្បជាក់គឺនៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារបើបរិយទីភ្នំពេញហើយហេតុការណ៍នឹងកើតឡើងតាំងពីវេលាម៉ោង9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាឆ្នាំ2022បាទនៅក្នុងការងារផុសនូកំពុងធ្វើការផ្សាយផ្ទាល់ហើយសម្បជាក់ការនេះយើងអត់ទាន់ដឹងថាមានមនុស្សរងរបួសប្រមាណអ្នកទេប៉ុន្តែត្រូវបានបញ្ជូនទៅឯទីពេទ្យបាត់ទៅហើយបាទហើយរថយន្តកុងតឺន័រគឺកន្លាប់ផ្ងាជើងបាទអញ្ចឹងសូមមកជួយ share វីដេអូម្នាក់មួយផងបាទឥឡូវយើងប្រឌិតរូបភាពកង់3ប្រហែលកង់3នេះបាទបាទយើងឃើញសភាពកង់3ក៏រងការខូចខាតបាទឡើងតិចតីអស់ហើយបាទកង់3នេះបាទហើយយើងក៏មិនទាន់ដឹងថាមានមនុស្សរងរបួសប្រមាណអ្នកដែរបាទបាទហើយយើងឃើញសភាពបាទប្រហែលបាទកង់3នោះមកឡើងតិចតីអស់ប្រហែលបាទឡើងតិចអស់ហើយបាទនេះបាទឡើងតិចអស់ហើយនេះកង់3នេះយើងមើលសភាពកង់3យើងមើលឃើញថាអត់យល់ទេបាទឡើងតិចតីអស់ហើយនេះបាទបាទយើងក៏មិនទាន់ដឹងថាមានមនុស្សបាទរងរបួសប្រមាណអ្នកដែរអូប្រហែលឡើងតិចអស់ហើយនេះបាទបាទថាសេមឡើងតិចតីអស់ហើយបាទឥឡូវឃើញថាដាច់ភ្លើងប្រហែលនៅគណៈពេលនេះគឺដាច់ភ្លើងប្រហែលបាទឡើងតិចអស់ហើយបាទផាសអេបឡើងតិចបាទផាសអេបតែម្ដងបាទបាទទីតាំងសុបជាគឺនៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារបើរីទីពេញពូមិនដឹងរបស់ម៉ាណែពូមិនដឹងឯងពូម្នាក់ឡើងខាងកង់3ពូឯងបាទប្រើតាមកំពុះផងតាមទូបានបងសមត្ថកិច្ចបានបញ្ជាក់ថារងរបួសថាមានរងរបួសម្នាក់បាទខាងកង់ខាងផាសអេបប្រហែលមកខាងផាសអេបហើយយើងឃើញសភាពផាសអេបនេះគឺថាមើលលេខយល់មើលលេខយល់ហើយបាទឡើងខ្ទេចមូចូលគ្នាអស់ហើយបាទកញ្ចក់ឲ្យបែកទីទីបាទទីបាទបាទហើយទីតាំងសុបជាគឺនៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារបើរីទីពេញបាទនៅក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទហើយការនឹងកើតឡើងតាំងពីវេលាម៉ោង9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022ពួកខាងសាច់ញាតិខាងកង់3នេះមែនទេបាទលក្ខណៈពេលនេះក៏មានវត្តមានខាងកាយឡាចរាចរជើងគោកបាទនៃស្នងការនគរបាលរិទ្ធិក៏លោកបានមកតាំងលើកំពុងការវាស់វែងបាទដើម្បីបាទយុរជននឹងផាសអេបតរសាទុកផ្នែកជំនាញដើម្បីធ្វើការដោះស្រាយតាមមតិចំណុចទីបាទនេះគ្រាន់តែជាព័ត៌មានធម្មតែក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារបើរាជធានីភ្នំពេញហើយហេតុការណ៍នឹងកើតឡើងតាំងពីវេលាម៉ោង
9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022បាទព្រឹកបាទឥឡូវយើងបាទហើយយើងឃើញថាបាទនៅភូមិនេះឃើញថាដាច់ភ្លើងខ្លះប្រហែលដាច់ភ្លើងដោយសារបាក់បង្គោលភ្លើងអញ្ចឹងមានដាច់ភ្លើងខ្លះបាទហើយសូមបញ្ជាក់ Flash App នេះគឺវាអាចផ្លាស់លេខបាទភ្នំពេញបាទ 1H2923 បាទភ្នំពេញ 1H2923 ព្រឹកបាទបាទហើយចំណែកបាទអើចំណែកបាទរថយន្តកុងតឺន័រគឺកន្លាប់ងាជើងជន់របុកក្នុងបកគោភ្លើងបាទហើយឃើញថាភូមិនេះគឺមានដាច់ភ្លើងខ្លះដែរព្រឹងបាទដាច់ភ្លើងអត់ទាន់មានភ្លើងមកទេបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតគឺនៅតាមបណ្ដាលផ្លូវជាតិលេខ1បាទស្ថិតនៅក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញហើយហេតុការណ៍នេះការឡើងតាំងពីវេលាម៉ោង9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022បាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទយើងអត់ទាន់ឃើញថាមានភ្លើងមកវិញព្រឹងនេះបាទរថយន្តកុងតឺន័រទេបាទកលាប់ងាជើងហើយក៏ជុលទៅបុកមកនៅបកគោភ្លើងបណ្ដាលឲ្យបកគោភ្លើងបាក់បាយភ្លើងគឺអត់ទាន់មានភ្លើងគឺដាច់ភ្លើងព្រមខ្ញុំសាកសួរខាងបងអគិសនីមើលបងស្មានមានភ្លើងមកប្រើវិញមិញបងមានដឹងទេទីទៀតមកវិញបងហ្នឹងទៅចាំខាងជុលមកសិនហើយជិះមួយម៉ោងទៀតមានភ្លើងប្រើវិញមានបងហ្នឹងអូឥឡូវដាច់ភ្លើងហើយបងណាដាច់ភ្លើងហើយបាទបាទព្រោះទៅតាមការបញ្ជាក់របស់បងប្រៅម្នាក់គាត់បានបញ្ជាក់ថាប្រហែលជាមួយម៉ោងទៀតនឹងមានភ្លើងប្រើវិញទេបាទមានភ្លើងប្រើវិញទេបាទហើយបកគោភ្លើងគឺបាក់តែម្ដងបាក់បាក់បាទហើយកុងតឺន័រប្រវត្តិគឺបាទងាជើងបាទងាជើងព្រមនេះងាជើងហើយម្ដាលមានមនុស្សម្នាក់រងរបួសតាមប្រភពធម្មតាបានពីបងសមរកិច្ចថាខាងកង់3 Pass F បាទរងរបួសត្រូវបានបញ្ជូនទៅឯទីពេទ្យបាត់ទៅហើយបាទបាទហើយបន្តិចទៀតតាមការបញ្ជាក់របស់បងប្រៅម្នាក់គាត់ថាបន្តិចទៀតមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយបាទដោយសាររថយន្តនេះគឺបុកបកគោភ្លើងបាទបណ្ដាលឲ្យបកគោភ្លើងបាក់ហើយលើដាច់ភ្លើងនៅភូមិដាច់ភ្លើងតែម្ដងស្គាល់ណាដាច់ភ្លើងទៅណាអើមកវិញថ្ងៃមកវិញថ្ងៃទេអូតែដាច់ភ្លើងអត់ទេប្រើសូឡាទេអូប៉ះដាច់ភ្លើងមិនភ្លើងប្រើទេអូហើយនេះមានហេតុការណ៍ដំបងមិញមុនដំបងកាំងកុងតឺន័របកកង3ហ្នឹងអញ្ចឹងខ្ញុំនៅលឺពេលឯបុកលឺអូនឯងនៅឈរចិត្តនឹងលឺសំឡេងមកពីផ្ទះមានរយច្រាសអូអញ្ចឹងអត់ឯងមានហេតុការណ៍ហ្នឹងទេអូយល់បាទបាទនេះភូមិមិញគឺភូមិបាសង្កាត់បាកង់ហើយបាទភូមិមិញគេហ្នឹងបាទប្រហែលជាឃើញសភាពប្រហែលមែនបកគោភ្លើងគឺបាក់តិចតិចយោនេះបាទបាទតាមតាមទូបានថាបន្តិចទៀតមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយបាទឥឡូវបកគោភ្លើងប្រហែលទីត្រេតបាទត្រេតឡើងលើនេះបាទហើយរថយន្តកុងតឺន័រប្រហែលបាទនេះផ្ងាជើងឡើងកង់ឡើងផ្ងាជើងហើយបាទបាទហើយមានមនុស្សម្នាក់រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទបងបន្តិចទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយប្រហែលជាមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយតាមប្រភពធម្មតាទូបានណាប្រហែលជាមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញបាទតាមប្រភពធម្មទូបានបាទបាទអញ្ចឹងសូមជួយ share បន្តទៀតផងបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារសាទីបាទដល់បងប្អូនជាប់ទាំងអស់បាទសូមចូលរួមបាទក្រុមស្ដាប់ចរាចរណ៍ទាំងអស់ផងបាទហើយបើស្រវឹងបាទសូមកុំបាក់បោបាទរថយន្តកុងតឺន័រប្រភេទធុនធំបាទប្រមិនឃើញកលាប់ងាជើងបាទម្ដាលឲ្យខាងបងប្រុសម្នាក់ដែលគាត់ជាម្ចាស់ Pass App ហ្នឹងឬថារងរបួសត្រូវបានបញ្ជូនទៅ MT8 បាត់ទៅហើយហើយកុងតឺន័រប្រមិនងាជើងហើយបកគោភ្លើងបុកនោះបាទបាទបុកមិនមែនថាបុកបកគោភ្លើងហ្នឹងបាទប្រហែលជាអាចបងប្រអូលបងព្រាបជ្រាប់ទៅបោះលបងឲ្យបាទឯបកគោភ្លើងបាក់បាទហើយបន្តិចទៀតបាទនឹងមានភ្លើងប្រើវិញហើយប្រហែលជាមួយម៉ោងទៀតតាមប្រភពព័ត៌មានដែលខ្ញុំទទួលបានណាប្រហែលជាមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយបាទបាទភូមិនេះក៏បាទសង្កាត់នេះក៏សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទបាទដែលក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទនៅតាមបណ្ដោយផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទបាទលើកតារថយន្តកុងតឺន័រផ្ងាជើងហើយបាទហើយគណៈពេលនេះក៏មានវត្តមានខាងកាជាឡៃចរាចរជើងគោកបាទនៃស្នងការនគរបាលរិញពេញក៏លោកបានអញ្ជើញមកដល់ទីតាំងកន្លែងនេះបាទបាទនៅណាបងនៅតាមបណ្ដាផ្លូវជាតិលេខ1បាទក្នុងទឹកដីសង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទ
បាទឥឡូវឃើញគេផ្នែកខាងបាទអគិសនីអេឌីសេលោកក៏បានអញ្ជើញមកដល់ទីតាំងលឿនដែរបាទបាទហើយបន្តិចទៀតនឹងមានភ្លើងប្រាស់ប្រាស់វិញហ្នឹងបាទបាទបងនៅណាបងនៅតាមម្ដៅផ្លូវជាតិលេខ1បាទស្ថិតនៅក្នុងផ្នែកសង្កាត់ច្បារកោះបាទខណ្ឌច្បារអំពៅបារីទីព្រំពេញបាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បាទហើយយើងគឺទូកុងតឺន័រប្រហែលធ្លាក់ខាងនេះទូកុងតឺន័រនេះបាទដាក់នេះបាទបងមានដឹងអ្នកលបួរម៉ាអ្នកមានដឹងខ្លះនឹងហេតុការណ៍ហ្នឹងខ្ញុំមកអត់ទាន់ហ្នឹងមកទាន់ទេបងខាងណាវិញបងអ្នកនៅភូមិហ្នឹងដែរអូម្ចាស់ផ្ទះហ៎ចុះផ្ទះបងឥឡូវបាក់អីខ្លះបងមានដឹងខូចខាតបាក់លបងហ៎អូពេលដែរបុកហ្នឹងបងនឹងហេតុការណ៍ផ្ទះហ្នឹងដែរបងខ្ញុំនៅក្នុងផ្ទះហើយលឺសំឡេងបុកខ្លាំងហ៎បងបងស្រីយើងដឹងខ្លួនវាប្រាអូមកប្រាវិញគាត់មានដឹងថាមុនដវងឡានហ្នឹងប៉ះប៉ះកង់ប៉ះប៉ះខាងកង់3បងខ្ញុំមិនដឹងដែរលឺតែគេនិយាយតតែលឺថាលបួរមនុស្សម្នាក់កង់3ថាផាសអេបទៅពេបបាត់ហើយអូចុះខាងតកង់មកតកង់អត់ដឹងអត់ដឹងទេអូចឹងឡានហ្នឹងមកដល់បុករបងផ្ទះឬតែផាំងហ្មងបងចឹងបងស្មានតែស្អីបាទអត់ចាប់អារម្មណ៍ដែរអត់ចាំនិយាយថាវាយើងហ្នឹងយើងហ្នឹងមិនមានរឿងចឹងបងក៏កំពុងតែសម្រានលុកលក់មិនចឹងហ៎អូភ្ញាក់មកមកដល់ល្មមហ្មងណាបាក់ល្បងប្រហែលជាល្បងវិញហ្នឹងបងផ្ទះបងមើលទៅប្រហែលប្រមាណម៉ែត្រមើលទៅអូមានដល់ប៉ះពាល់ដល់ផ្ទះហ៎បងចឹងបាក់តែល្បងទេហើយបកគោភ្លើងប៉ះដល់បកគោភ្លើងបោះរត់តែហ្នឹងបោះតែល្បងផ្ទះបងទេហើយចុះឥឡូវចាំមើលខាងច្បាប់គេដោះស្រាយហ្មងបាទបាទបាទគេខាងបោះមានលបួរមានអីបងណាបាទបាទអាហ្នឹងភូមិហ្នឹងបងសុំបញ្ជាក់ភូមិមើលភូមិជ្រោយ7មួយសង្កាត់បាកោះបាទខណ្ឌច្បាប់អំពៅបាទបាទបាទហើយផ្ទះភ្លើងបងដាច់ហ្នឹងដាច់អស់ហើយបាទអរគុណបាទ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 អរគុណច្រើនបងបាទប្រិមត្តទីតាមការបញ្ជាក់របស់បងស្រីដែលគាត់ជាម្ចាស់ផ្ទះណាបាទគាត់ថាបាទបញ្ជាក់ថាគាត់កំពុងតែសម្រានលងលក់បាទស្រាប់តែឮសំឡេងកុងណឺហ្នឹងបុករបងផ្ទះរបស់គាត់ឮបាទឮខ្លាំងណាស់បាទហើយចំណែកលបងផ្ទះរបស់គាត់គឺបាក់បាក់បាក់គឺខ្ទេចអស់ហើយបាទហើយអើបាទម្ដងភូមិគាត់នេះភូមិជ្រោយ7មួយហ្នឹងគឺដាច់ភ្លើងអស់ហើយបាទដាច់ភ្លើងអស់ហើយបើតាមប្រភពព័ត៌មានទទួលបានថាប្រហែលជាប្រហែលម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយតាមប្រភពព័ត៌មានទទួលបានពីខាងផ្នែកខាងអគិសនីក៏បានបញ្ជាក់មិញថាប្រហែលជាខ្ទង់ប្រហែលជាប្រហែលម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយបាទមានអ្នករងរបួសម្នាក់តាមប្រភពព័ត៌មានបឋមនឹងទទួលបានណារបួសម្នាក់បាទខាងម្ចាស់ PassApp បាទហើយបងស្រីនោះក៏ថាគាត់កំពុងតែសម្រានលក់ខាងម្ចាស់ផ្ទះគាត់ដែលឡានហ្នឹងជុលបុកបង្គោលភ្លើងហើយបុកលបងផ្ទះរបស់គាត់គឺបាក់អស់ប្រឹងបាទបាទបាក់បាទហើយបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសបាទបាទប្រឹងនេះបាទឃើញបាទហើយទូកុងតឺន័រគឺធ្លាក់ប្រមិនធ្លាក់បាច់ជាងនេះបាទទូកុងតឺន័រនេះវិញបាទអញ្ចឹងសូមមកជួយแชร์បន្តប្រមិនបាទឯក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់ស្ថិតនៅភូមិនេះភូមិជ្រោយ71តកាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហើយហេតុការណ៍ហ្នឹងកើតឡើងតាំងពីវេលាម៉ោង9យប់បាទថ្ងៃទី17ដល់ខែវិច្ឆិកាបាទឆ្នាំ2022បាទបាទទួយបាទសូមជួយแชร์បន្តព្រឹងហើយរថយន្តកង់ក្រឡាព្រឹងបាទកលាប់ផ្ងាជើងព្រឹងបាទផ្ងាជើងនេះបាទហើយទូកង់ហ្នឹងទូកង់ហ្នឹងគឺធ្លាក់តែម្ដងបាទធ្លាក់បាទបាទភូមិនេះភូមិជ្រោយ71សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទឯកណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចបាទផ្នែកនគរបាលចរាចរណ៍ក៏ដូចជាខាងកាយចរាចរណ៍ជើងគោកបាទនៃស្នងការនគរបាលរិទ្ធិក៏លោកបានអញ្ជើញមកដល់ទីតាំងលើនេះបាទបាទចឹងសូមមកជួយแชร์ម្នាក់មួយផងបាទបាទបងនៅតាមម្ដាយផ្លូវជាតិលេខ1ភូមិនេះឯភូមិជ្រោយ71សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទឥឡូវគឺនៅម្ដុំភូមិនេះគឺថាដាច់ភ្លើងអស់ហើយបាទដាច់ភ្លើងអស់ហើយបើតាមប្រភពព័ត៌មានខ្ញុំទទួលបានថាប្រហែលបាទប្រហែលជាខ្ទង់មួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់វិញហើយបាទបាទចឹងបងប្អូនទ្រាំបន្តិចសិនបាទបាទនៅភូមិជ្រោយ71តាមម្ដៅផ្លូវជាតិលេខ1សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បាទ
រថយន្តកុងតឺន័របានបាក់ជ្រុលបុកនឹងបាក់ផាសអេបហើយបានបុកនឹងបកគោភ្លើងបាក់បកគោភ្លើងហើយបាក់លបងតែជីវរដ្ឋនឹងបណ្ដាលឲ្យមនុស្សម្នាក់ឬថាខាងកង់3ផាសអេបនឹងរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទឥឡូវប្រវត្តិសូមជួយ share បន្តមកឡាក់ទីយកឲ្យបាទបាទរថយន្តកុងតឺន័រនេះបាទឡើងប្រឡាប់ផ្កាជើងនេះបាទហើយបងស្រីដែលគាត់ជាម្ចាស់ផ្ទះប្រានប្រាប់ក្រុមការងារផុសញូមិនទេថាគាត់កំពុងតែសម្រានលងលក់ណាបាទឮតែប្រាវមកបាក់លបងផ្ទះគាត់បាទឮខ្លាំងមែនទែនបាទពេលបុកហ្នឹងបាទហើយទីតាំងសុបជាម្ដងទៀតគឺថាត់នៅតាមបណ្ដោយផ្លូវបាទផ្លូវជាតិលេខ1បាទភូមិជួយអំពិល1សង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហើយតាមប្រភពព័ត៌មានបន្ទាប់បានថាបន្តិចទៀតនឹងមានផ្លូវប្រើប្រាស់វិញហើយបាទអញ្ចឹងសូមបងប្អូនរត់ឲ្យរស់នៅភូមិហ្នឹងសូមមកទ្រាំបន្តិចទៅបាទឥឡូវឃើញថាដាច់ភ្លើងអស់ព្រមអ្នកសុកតែភូមិហ្នឹងគឺដាច់ភ្លើងអស់ហើយបាទមកដល់សាកបុកកោភ្លើងបាទនេះប្រមិនបាទកោភ្លើងឡើងផ្អៀងហ្នឹងបាទចឹងក៏ទៅសិចចិត្តពេកបាទបាទបាទឥឡូវឃើញផ្នែកខាងអគិសនីក៏លោកបានអញ្ជើញមកដល់ទីតាំងលើកំពុងតែធ្វើការបណិតមើលករណីនេះហើយទូកុងតឺន័រប្រមិនបាទក៏ធ្លាក់ទូស្រ័យអស់ប្រមិនបាទបាទបាទប្រមិនមកឥឡូវឃើញផ្នែកខាងអគិសនីបាទគឺលោកបានអញ្ជើញមកដល់ទីតាំងលើបាទជំនាញលោកមកដល់ហើយបាទប្រហែលជាប្រហែលម៉ោងទៀតនឹងមានភ្លើងប្រាស់ប្រាស់ហើយបងម៉ោងទៀតមានទេបងសុខទេមិនតាន់ដឹងទេបងគាត់ដកកូននេះចេញសិនបាទកូននឹងមានវិញហើយដកកូនគាត់ទៅណាគេបាទប្រវត្តិជនបាទអញ្ចឹងបងប្អូនដែលរស់នៅភូមិជ្រោយ7មួយហ្នឹងបាទកន្លែងទីតាំងកាត់ហែហ្នឹងទ្រាំបន្តិចទៅបាទបន្តិចទៀតនឹងមានភ្លើងប្រាស់ប្រាស់ឥឡូវហើយបាទទ្រាំបន្តិចទៅសិនបាទបាទខាងផ្នែកជំនាញបាទខាងអគិសនីលោកបានអញ្ជើញមកដល់ទីតាំងលើបន្តិចទៀតបាទនៅធ្វើការជួសជុលបាទបាទប្រហែលបាទនៅផ្នែកជំនាញមកដល់ប្រហែលមិនបាទបាទទ្រាំបន្តិចទៅប្រហែលមិនទ្រាំបន្តិចទៅបាទបន្តិចទៀតនឹងមានភ្លើងប្រើប្រាស់ឥឡូវបាទយ៉ាងយូរប្រហែលជាប្រហែលម៉ោងទៀតចុះបាទបាទលោកកំពុងតែជំនាញលោកកំពុងស្ការជួសជុលបាទឡើងវិញបាទហើយទូកុងតឺន័រគឺធ្លាក់ប្រហែលគឺធ្លាក់ទូកុងតឺន័រនេះបាទហើយទីតាំងសុំបញ្ជាក់គឺនៅតាមបណ្ដាលផ្លូវជាតិលេខ1បាទស្ថិតនៅភូមិជ្រោយ71សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញភ្នំពេញបាទបាទប្រហែលនេះបាទឡើងកង់ឡើងខាជើងខ្ញុំមកឃើញបាទកុងតឺន័រនេះបាទបាទភូមិខាងលើឬកាត់ហាត់ខាងលើភូមិខាងលើនេះគឺថាដាច់ភ្លើងអស់ហើយភូមិនេះបាទអញ្ចឹងបាទទ្រាំបន្តិចទៅបន្តិចទៀតប្រហែលជាអាចមានភ្លើងប្រើប្រាស់វិញបាទកង់មានរដូវព័ត៌មានដឹងកង់ទៅណាខ្ញុំឆែកអោបមើលក្នុងវិញហ្នឹងគឺអត់ឃើញដែរបាទឥឡូវខាងផ្នែកជំនាញក៏លោកបានអញ្ជើញមកដល់ទីតាំងលើផ្នែកខាងអគិសនីបាទខាងអេសេលោកអញ្ជើញមកដល់ទីតាំងខាងលើបាទកំពុងធ្វើការជួសជុលបាទលោកកំពុងធ្វើការបណិតបាទជំនាញធ្វើការជួសជុលបាទនេះបាទមានតាំងរថយន្តកត្រកឲ្យក៏មកដល់ហើយបាទដើម្បីការស្ទូចបាទបកគោភ្លើងនេះបាទបាទចឹងសូមជួយសេបន្តផងបាទចឹងក៏សូមផ្ដាំផ្ញើជាសារសារទៀតបាទដល់បងប្អូនប្រជាទាំងអស់បាទសូមចូលរួមបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់ផងហើយបើស្រវឹងបាទសូមកុំបាក់បោបាទជាករណីគ្រោះថ្នាក់ចរាចរណ៍បាទគួររន្ធត់មែនតើបាទបងស្រីគាត់ម្ចាស់ផ្ទះខាងឡានដែលបុករបងផ្ទះរបស់គាត់ហ្នឹងគាត់ថាពេលបុកបាទលឺណាបាទលឺដូចរត់នឹងទីផ្ទះអញ្ចឹងបាទលឺតែផាំងមកគាត់កំពុងតែសម្រានលងលក់ផងបាទបាទឡានកុងតឺន័រនេះបាទបាទរេចង្កូតបុកបាទផាសអេបរេចង្កូតបុកនឹងបកគោភ្លើងហ្នឹងបុករបងផ្ទះទៀតបាទ
ហើយបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទនៅផ្នែកជំនាញលោកបានជួយមកដល់តាំងលើហើយបាទកំពុងតែធ្វើការជួសជុលបាទដើម្បីឲ្យមានភ្លើងប្រើប្រាស់ក្នុងបន្តិចទៀតនេះបាទបាទអញ្ចឹងសូមជួយ share បន្តផងបាទបន្តផងបាទអញ្ចឹងសូមផ្ដាំផ្ញើជាសារសារទៀតបាទដល់បងប្អូនជួយអស់សូមចូលរួមបាទក្រុមច្បាប់ចរាចរណ៍ទាំងអស់ផងបាទហើយបើស្រវឹងមកសូមកុំបាក់បោបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតគឺនៅតាមបណ្ដាលផ្លូវជាតិលេខ1ស្ថិតនៅភូមិជ្រោយអំពិលបាទសង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយហេតុការណ៍ហ្នឹងកើតឡើងតាំងពីវេលាម៉ោងបាទ9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022បាទហើយយើងក៏មិនទាន់នឹងថាតកង់រថយន្តទៅណានេះបាទយើងអត់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេអានេះគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារផុសស្ញូកំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដាផ្លូវជាតិលេខ1ស្ថិតភូមិជ្រោយអំពិល1សង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទរថយន្តកង់ណានេះគឺក្លាប់ការជឿបាទបាទឡើយយើងទៅប្រិតរូបភាពបាទ pass M បន្តិចបាទ pass M នៅខាងមុខបាទយើងឃើញសភាព pass M នេះគឺរងការខូចខាតបាទយ៉ាងដំណំបាទបាក់តិចតិចយកឲ្យ pass M នោះបើសិនយើងមើលឲ្យយល់ហ្នឹងបាទ pass M នោះបាទឡើងតិចតែម្ដងបាទ pass M នេះបាទហើយយល់ថាតកង់រងរបួសបាទតកង់ pass M ហ្នឹងណាបាទឥឡូវត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទ pass M នេះគឺពាក់ផ្លាកលេខបាទពាក់ផ្លាកលេខភ្នំពេញបាទ 1XW2943 បាទភ្នំពេញ1XW2983 បាទ pass M នេះយើងឃើញសភាពឡើងខ្ទេចអស់ហើយបាទ pass M នេះឡើងបើយើងមើលឲ្យយល់សភាព pass M ឡើងខ្ទេចឡើងមូចូលគ្នាបាទបែកកញ្ចក់បែកអីអស់ហើយព្រមបាទកញ្ចក់អីបាទឡើងមូចូលគ្នាមើលឲ្យយល់តែម្ដង pass M នេះបាទហើយទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺនៅតាមបណ្ដាផ្លូវជាតិលេខ1បាទស្ថិតនៅភូមិជ្រោយអំពិល1ហើយសង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហេតុការណ៍ហ្នឹងកើតឡើងតាំងពីពលាម៉ោង9បាទយប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022បាទបាទចឹងសូមជួយ share បន្តផងបាទចឹងក៏សូមផ្ដាំផ្ញើជាសារសាទៀតបាទដល់បងប្អូនជួយអត់ទាំងអស់សូមចូលរួមបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់ផងហើយបើស្រវឹងបាទសូមក៏បើកបោបាទឥឡូវឃើញថាភូមិខាងបាទកើតថាកលើនេះគឺថាដាច់ភ្លើងប្រវត្តិបាទផ្ទះខ្លះដាច់ភ្លើងប្រវត្តិបាទឡើងរងឹតឈឹងដែរបាទបាទហើយតាមប្រភពធម្មទៅបានថាប្រហែលជា1ម៉ោងទៀតបាទជំនាញលោកកំពុងតែញាប់ដៃញាប់ជើងដែរកំពុងធ្វើការជួសជុលបាទស្ទូចបកគោភ្លើងស្ទូចដែរបាទនៅមានការជួសជុលឡើងមានភ្លើងប្រើប្រាស់ក្នុងពេលឆាប់ឆាប់នេះហើយបាទបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតគឺតាមបណ្ដោយផ្លូវជាតិលេខ1បាទស្ថិតនៅភូមិជ្រោយ71សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទបាទឃើញថារថយន្តកង់កណ្ដាលពេលនេះបាទឡើងផ្ងាជើងមកកង់នេះបាទបាទបកគោភ្លើងបាទបាក់លំងផ្ទះបកគោភ្លើងបកគោអីព្រឹងបាទនេះទៅបានគេចាក់ស្ដាយបាទនោះបកគោភ្លើងឡើងត្រេតទេបាទហើយជ្រុលទៅបុកនឹងលំងផ្ទះទៀតបាទហើយគាត់កំពុងតែម្ចាស់ផ្ទះកំពុងតែសម្រានលងលក់ផងបាទនេះបាទឥឡូវកង់ព្រឹងនេះឡើងផ្ងាជើងបាទបាទចាំសូមជួយសែម្នាក់មួយផងបាទបាទឥឡូវគេថាដាច់ភ្លើងហើយព្រឹងបាទឡើយកាន់ឲ្យកាន់ហែកលើនេះបាទគុំលើនេះបាទបាទបន្តិចទៀតនឹងមានភ្លើងប្រើប្រាស់បន្តិចទៀតបាទនៅផ្នែកជំនាញលោកបានចេញមកដល់ទីតាំងលើហើយបាទបាទអត់ទាន់ដឹងម៉ោងពិតប្រកបទេបងប៉ុន្តែខ្ញុំសាកសួរគាត់ទៅគាត់ថាប្រហែលបាទប្រហែលគាត់ថាប្រហែលຕົងមួយម៉ោងទៀតនឹងមានភ្លើងប្រើប្រាស់ក្នុងពេលឆាប់ៗនេះបាទគាត់បញ្ជាក់មកអញ្ចឹងប៉ុន្តែមិនដឹងថាម៉ោងប្រហែលទេមិនទាន់ច្បាស់ការដល់ហើយទេបាទបាទបកគោភ្លើងគឺបាទ
បាទបងទ្រាំតិចទៅបងបន្តិចទៀតមានភ្លើងផ្លៅដល់វិញវិញឥឡូវបងបាទកង់កង់កណ្ដើកង់នេះខ្នាតជើងឡើងលើបាទហើយទីតាំងសុវជ្ជៈគឺស្ថិតនៅភូមិជ្រោយ71សង្កាត់ក្បាលកោះបាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយហេតុការណ៍ហ្នឹងកាលឡើងតាំងពីវេលាម៉ោង9យប់បាទថ្ងៃទី17បាទខែវិច្ឆិកាបាទឆ្នាំ2022បាទបណ្ដាលឲ្យម្ចាស់ HASF តកង់គឺរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាទហើយនេះគ្រាន់តែជាព័ត៌មានបឋមបាទប្រព្រឹត្តមីបាទបាទជួយទៅបុកបាទបាក់បកោភ្លើងហើយបាក់របងតែជីវរត់ទៀតបាទបាទមិនដឹងជាគាត់បើកលឿនប៉ុណ្ណាទេបាទហើយយើងអត់ទាន់ដឹងថាតកង់ទៅណាទេបាទបាទហើយប្រហែលជាតកង់ទៅបាត់ហើយបាទមិនសល់តរជននៅកន្លែងកើតហេតុទេហើយយើងក៏មិនទាន់ដឹងថាតកង់រងរបួសឬមួយយ៉ាងណាទេដោយសារយើងអត់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការបាទបាទប្រមនេះបាទកង់កណ្ដើនេះផ្ងាជើងប៉ុនបាទកង់នេះឡើងផ្ងាជើងតែម្ដងបាទបាទប្រវត្តិទរជនបាទគណៈពេលនេះក្រុមការងារ Post News ក៏សូមបញ្ចប់នៃការ live ទៅប៉ុណ្ណេះដែរព័ត៌មានបន្តក្រុមការងារខ្ញុំនឹងធ្វើការ update នៅលើ website Post News បាទ media បន្ថែមសូមអរគុណមកសូមជម្រាបលាបាទ